ូនកុំបបាក់ចិត្តពេកតែទៀតគេមកដល់ហើយក្រែងលោកគេជាប់រវល់ការងារច្រើនពេកណាស់កូនម៉ែម៉េចក៏កូនឆាប់ជឿគេម្ល៉េះកូនមិនគួរជឿគេទេដឹងហើយថាគេជាកូនអ្នកមានគេមិនអាចមកស្រឡាញ់យើងជាស្រីបែបនេះបានទេហេតុអីក៏កូននៅតែដាក់ចិត្តសង្ឃឹមទៀតសុំទោសដែលបងធ្វើឲ្យអូននិងអ្នកមានចាំបានយូរដល់អាត្មាណាប៉ុន្តែអ្វីដែលបងចង់និយាយប្រាប់អូននោះគឺបងស្រឡាញ់អូនហើយក៏មិនដែលមានកំណត់មើងងាយអូនម្ដងណាទេអូនតារាមកកូននាំគ្នាមកហូបបាយទៅប្អូនឃ្លានបាយហើយណារកមកក្រាប់ឡើងកូនហូបបាយតោះទៅញ៉ាំបាយជាមួយបងលោកស្រីអ្នកនាងឆក់ដាមកដល់ហើយបងក្មួយដាមកដល់ហើយធ្វើម៉េចទៅបងប្រាប់គេទេថាខ្ញុំមិននៅទេម៉ាក់វាឯងប្រាប់គេថាម៉េចប្រាប់ទៅពីរឿងកូនសំណប់ចិត្តម៉ាក់វាឯងខ្ញុំមិនដឹងទេខ្ញុំធុញណាស់រឿងនឹងឲ្យវាចប់តែម្ដងទៅក៏ល្អដែរចំណែករឿងលោកសម្បត្តិឪពុករបស់វានឹងទុកឲ្យខ្ញុំជាអ្នកដោះស្រាយនឹងហើយដោយសារតែកូនម៉ាក់វាឯងហ្នឹងធ្វើឲ្យខ្ញុំនេះបាត់បង់អ្វីច្រើនណាស់អោះក្មួយដាជម្រាបសួរឯងទៅក្រៃសិនទៅចា៎មកអង្គុយលេងសិនមកក្មួយហើយបងតារានិងអ៊ំប្រុសគាត់តាណាបាត់ហើយអ៊ំស្រីអោះអ៊ំប្រុសគាត់មិននៅទេហើយតារាចេញទៅក្រៅមិញនេះក្មួយបងតារាគាត់តាណាអ៊ំស្រីអ៊ំក៏មិនដឹងដែរហើយបងតារាគាត់អត់នៅអញ្ចឹងខ្ញុំសូមជម្រាបលាអ៊ំស្រីសិនហើយកំអាលអីនៅញ៉ាំបាយជាមួយអ៊ំនឹងសិនហើយណាអ៊ំមានការសំខាន់ចង់និយាយជាមួយក្មួយការសំខាន់នេះមិនគួរមានរឿងបែបនេះទេមីងសោកស្ដាយណាស់ចុះពេលនេះក្មួយសម្រេចចិត្តយ៉ាងម៉េចដែរនេះខំមកពីខ្ញុំតើធ្វើឲ្យបងរងទុក្ខលំបាកបែបនេះឲ្យខ្ញុំសុំទោសផងមិនគួរទេមិនមែនជាកំហុសអូនទេរឿងនេះបើមិនមុនក៏ក្រោយដែរគឺត្រូវតែមានរឿងប៉ះគ្នាជាមិនខានបងមិនអាចរៀបការជាមួយនឹងស្រីដែលបងមិនស្រឡាញ់បានទេអ្នកមីងមកដល់ដំណាក់កាលនេះខ្ញុំសុំហៅអ្នកមីងថាម៉ែហើយព្រោះខ្ញុំនិងសារ៉ាមិនអាចរស់បែកគ្នាបានទេសុំម៉ែឲ្យខ្ញុំនៅជាមួយផងខ្ញុំសន្យានឹងមើលថែរក្សាសារ៉ានិងគ្រួសារនេះរហូតតទៅសុំអ្នកមីងមេត្តាផងចុះមកអ្នកចង់ដៃទៅចាណែម៉ែប្រគល់សារ៉ាឲ្យតកូនហើយណា
កូនទាំងពីរអ្នកត្រូវចេះស្រឡាញ់គ្នាចេះថែរក្សាគ្នាទៅវិញទៅមកមិនថាពេលអាសន្នអន់ក្រពេលអាក្រក់ឬក៏ល្អក្តៅរងាភ្លៀងផ្គរយ៉ាងណាទីកូនទាំងពីរអ្នកនឹងណាត្រូវតែនៅជាមួយគ្នាស្មោះត្រង់នឹងគ្នាអស់មួយជីវិតណាកូនណាយកលុយនេះទុកទៅក្រែងមានការក្រនឹងដោះតលណាណែយកទៅយកទុកទៅណែយកទៅអរគុណណែអូនគិតថាចង់បានតបលក់នំបញ្ចុកនៅចិត្តផ្ទះប្រុសពីមុនធ្លាប់លក់នៅមុខរោងចក្រខាញ់ដាច់ក្រនបាបងក៏គិតចង់ឈប់រៀនដែរនឹងហើយរកការងារធ្វើមួយរយៈសិនចាំឆ្នាំក្រោយចាំរៀនបញ្ចប់ក៏បានដែរទេបងក៏ធ្វើអញ្ចឹងបងមិនត្រូវឈប់រៀនទេបើបងឈប់រៀនក្រុមគ្រួសារបងនិងញាតិសន្តានរបស់បងគេប្រកាសជាតែដៀលយើងមិនខានបងមិនគិតអីច្រើនទេចង់ណាថាអីក៏ថាទៅបងចង់សាងជីវិតថ្មីជាមួយអូនអូនក៏គិតចឹងដែរតែដើម្បីអនាគតរុងរឿងនោះបងត្រូវតែខំរៀនឲ្យចប់ដោយដួងខែរត្រីនេះចឹងភ្លឺថ្លាល្អណាស់ដោយឲ្យពរជ័យដល់ថ្ងៃដំបូងនៃជីវិតជាប្តីប្រពន្ធរបស់យើងអញ្ចឹងជួយរៀបបងមកបងកុំអត់មានរឿងអីហ្នឹងអូយណែលក់ថ្មីមែនមុខដូចឆ្មាអោងចឹងណាក៏ចូលញ៉ាំទៅនេះនេះមើលនេះមើលនេះប្លាក់ខ្ជូងហ្នឹងហើយណាជ្រះហើយជ្រះហើយអូអូយឈ្ងុយដែរលោកអើយលោកមើលដាក់បងអាចារ្យមកដាក់ខ្ញុំអាចារ្យដែរមកបងឲ្យដាច់ត្មងហើយថ្ងៃនេះប្រហែលជាលក់ដាច់ហើយអូនព្រោះអីមានអ្នកកាយឆាយដល់តែ2អ្នកអញ្ចឹង2អ្នកហើយហ៎ដាក់បងសិនមកណាអូយឈ្ងុយដល់ហើយបែបឆ្ងាញ់ហើយអូនស្នាដែរបណ្ដាឆ្ងាញ់ណាមកស្រួលស្រួលមកដែររងចាំទៀតមកបាទឆ្ងាញ់ណាអូនឆ្ងាញ់ណាអូនណាឆ្ងាញ់ណាស់អង
បងញ៉ាំហើយតារៀនណាអូនបងក៏តារៀនហើយណាមើលអូនឯងមានអីឲ្យបងជួយលើកដាក់ចិត្តខ្លួនទេប្រាប់បងមកណាណាន េះបងលើកទឹកដាក់ចិត្តខ្លួនអូនឯងហើយសម្រាប់លាងចានណាសាប់គ្រប់អស់ហើយបងអានេះហើយអរគុណណៃបងចាញ់តែចាស់បងថាណាខ្ញុំលាទៅរៀនណាតោះហើយណាតោះតោះសាប់បងតោះលឿនណាតោះស្រូតស្រូតតោះអេដាក់ច្រើនច្រើនមកហើយឯងសុខសប្បាយទេនឹងសារ៉ាអូគ្នាសុខសប្បាយធម្មតាទេហើយចុះពួកឯងវិញពួកគ្នាក៏សុខសប្បាយដែរណែអាឯងណាមកលក់អញ្ចឹងក៏ម្យ៉ាងដែរប៉ុន្តែពួកគ្នានឹកឯងណាមែនហ្នឹងណែថាកែណាក៏គាត់ស្ដាយឯងដែរមែនណែហើយផ្ដាំថាបើឯងយ៉ាងម៉េចយ៉ាងម៉ាណាកុំភ្លេចត្រឡប់ទៅវិញកុំខានមិនស្ដាយមិនវៃបើមកចាស់ចាស់សួររកអញរត់តែថ្ងៃហ្នឹងយ៉ាងម៉េចដែរហ្នឹងឆ្ងាញ់ទេនិយាយអញ្ចឹងដល់មកចុកអញឆ្ងាញ់ក្រត់មកថែមឲ្យគ្នាបន្តិចទៀតមកអញ្ចឹងហ៎តាមប៉ិនម៉ែគាត់ជួយប្រាប់ហ្នឹងណាអញ្ចឹងມັນឆ្ងាញ់ហើយចុះពួកឯងអត់ថែមបន្លាយទៀតទេមិនអីទេម៉ែមានអីឲ្យខ្ញុំជួយធ្វើទេម៉ែអើកូនឯងជួយបុកគ្រឿងឲ្យម៉ែទៅកូនហើយអាណាងរ៉េនេះម៉ែណានេះម៉ែខ្ញុំមកវិញឲ្យម៉ែម៉ែអាណាសារ៉ាគេទៅណាឲ្យម៉ែអើសារ៉ាគេទៅផ្សារទិញគ្រឿងថែមណាកូនអូហើយវាទៅផ្ដាំឲ្យគេនឹងយកលបោយឲ្យទុកថ្ងៃស្អែកនឹងផងកុំឲ្យវាពិបាកទៅមកអូនិយាយអញ្ចឹងណាសារ៉ាផ្ដាំម៉ែថាពេលកូនឯងមកឲ្យជួយយកកាស៊ូនឹងទៅវាយបាំងកុំឲ្យថ្ងៃក្ដៅហើយឲ្យកូនឯងនឹងណាឆ្លៀតទៅបាយទឹកនៅមុខនឹងកុំឲ្យដីវាហុយនឹងណាកូនបាទម៉ែហើយអ្ហ្មៃទៅម៉ែព្រឹកមិញនឹងលក់ដាច់អត់បើកឆាតដបងផងខ្ញុំចង់រវល់ប្រឡងមិនបានជួយម៉ែអើណែដាច់តាបងគេថាទឹកសម្លាប់បងស្រីឆ្ងុយក្រំបាក់ដែរអូហើយព្រឹកមិញនឹងពួកម៉ាក់ខ្ញុំប្រាប់ថាវានឹងមកជួយហូបអ្ហ៎ហើយបងឯងរកអីគេបងអើនិយាយអញ្ចឹងឲ្យញួរនឹងដៃកូនតាហើយរំ